lập bảy nè trong hai cả cru thân nặng đòi ở kỳ phơi chạp che rụt dồn đặc prey mũi cứng nửa sọc prey nục không bồn bạn nơi khai prase nụ nửa ngày tí pram pi mà sao mánh khai bạn ô sụp pi bòn học phơi pram đi nơi về màu đọc muối nâng sai sập để tí dụng chích khất châu đo thủng lô mà tiền thái cứ miền cả này bạn kỳ phơi chạp che đòi đặc prey mũi cứng ruột bẩn to chạp che riêng đào đọc tiệp và chia bọt để thắt nơi bạn chấm nói phum prey pro phum prey pro khum tập khá sọc prey nục khai prase nụ cả này kỳ phơi này đấy bẩn đào ao rong cá khôi khát rumian rốt yun đặc prey mũi cứng rồi bọc cầm hồn clean energies hay cả thà GE bà bè xa lấy phnom penh buôn ế mà phơi bay mà phơi cốt che cả ba rốt yun ở tiếng sông nâng bẩn to che riêng đào tiệp và chia bọt chấm nuôn pi khno ở tiếng sông mà tô chấm nuôn pram cứng xong phải rumian môi chùm luôn thống sở rộng chỉ tập trạngประมาณ đó từ $40,000 sản phẩm đây rồi tiền bẩn đa ở slap mà nô chùm luôn bảy nè mà chắc tiền đại rong cua và tiền ti muối cứ mua và ốt phiệp phiệp xây ở dụ sai sập from 4 năm một cái bó cam mà co rung chặt tiền sang song ngọc pi chứa đồng bol prọ sang cái giấy tầm hôm và 4 mét quân nâng bẩn đôi nâng from 1 mét ở tiền sống nâng mà chắc tiền ti pi mình mua thảm môn phẹt ở đâyเพศเพราะอายุสายสับชน้ำเตยจีบได้นั่งประปนมีชั่วทาบาดใส่ม้มบัดคือเพศใส่อายุ30 ชน้ำมกระบอลุโดในเตียบัดคือเตียสังอมปีทมอหนึ่งดอกโบลประสังกะใส่มีตำหงปรำปีกุนหนึ่งดอกประมาณหายใช้ออเตียงส่งหนึ่งบรรดาเอาชาบใช้กรุธนะดอกโกนสลับจุ่มนูนใบเนี่ยรูมีนตีมวยมัวยารีบซกใส่ลาเพศเพราะอายุดับประมาณชน้ำสลับนั่นก็รายการให้ไอตีปีชมัวแพะกระไดริตาเพศใส่อายุดับประมาณชน้ำสลับกันรายการให้ไอตีใบชมัวทาแพะกระไดสัมเมนเพศเพราะอายุดับใบชน้ำสลับนั่นก็รายการให้นึ่งมาได้มีชมัวทาบาดใส่มอมอายุสายสับประมาณชน้ำโรงระบุสราบัดตามการบ่มพลือระบอบัดชมัวบัดแพะกระไดกีราเพศเพราะอายุดับประมาณปีชน้ำบัตรจิโกนบังการตะบองมาจากเตี้ยคือบานเหมือนเจ้าท่ามุนเปกาดไฮดรูปกวาดบานกำปงตายบ่งโฮคือท่าเนเปได้กำปงเนมุนเปกาดไฮดนู่บ่ารูปกวาดกำปงตายบ่งโฮสังดะหนึ่งบีดงปีรถยนต์ดับเปล่งได้เนี่ยบารถยนต์นึงบรรทุกเนี่ยบาบ่าคือเนี่ยบารถยนต์นึงระบบกรมหุ่นบ่า clean energiesบ้านบังโฮสังลุเอาเตอประจักษ์เตี้ยขังลือรู้ใช้บัดกวาดบ้านบังโฮสังบ้านจำนวนตายปีปีดงก็เลือกโยกตัวตกของเตี้ยรู้ก็โยกมอกบังก็โยกปีดงมอกบังโฮบันทานเตี้ยบัดตื้อบรรดาเอาบัดตื้อแต่บ้านกับลักปีดงแต่ปนกเหนือปีนู้มาได้เราบอกว่ากับบ้านกับปงแต่อังงิ้วบัดคืออังงิ้วโฮบในบัดขามกเตี้ยก็สลับตายบาดเพลิงนึงอากีเพย์บานชาบใช้ลางแต่มาดองนะการนั้นอากีเพย์ขังลือกำลังนก็บาบังกาหนึ่งเป็นลดอากีเพย์สังครัวคือบานใจรถยนต์เป็นลดอากีเพย์เราบาอัตการทานนก็บาสกปรย์นบจำนวนปีเครื่องบาปราตึกออกใบรถยนต์คือสมาร์หนึ่งดอกปีใหม่กู้หายรถยนต์คือเป็นลดอากีเพย์เราบาสนองการทานนก็บาบัดกับเนื้อคางบัดกับโปดจำนวนปีเครื่องบานปราบรถยนต์ออกปีรถยนต์สมาร์หนึ่งปรับใบใหม่กูบ้านนี่คือจีดำนังกูเอารถทดมุ้ยในการล้างในแคบประเสนุบางปอนตัวตั้งชื่อบัดจีปัจจีบาสาวสังเรย์เมนเทนจำพวกกรมตัวซาหายจีพิเศษดอปอนได้อายุเติมตายดอกปรับใบชนะมันเนี้ยบานสลับนั่นนึงกันลายการแฮดขนมหรือเพลิงแต่มันน้องขนมวันดาเพลิงมันเนี่ยที่คือชั่วโมงแบบแพะกระไดริตาเพศใส่อายุดอกปรามชน้ำสลับนั่นก็รายการหายได้หายชั่วโมงหนึ่งแพะกระไดซัมเมนแบบอายุดอกใบชน้ำเพศเปราะบานในทาขมายใส่จุ่มตงอายุดอกปรามชน้ำสลับมันเนี่ยคือเปราะแบบจำนวนปีเนี่ยสลับนั่นขนมอันดาเพลิงแต่เป็นดอกอังแฮดมีนบอกเอาตัวสู้ชราญท่าตาบรรดามาปีไอจังตามการเป็นเจ้าระบอบเนี่ยซาปอดมีนในบานสะสู้ปะท้อมหายก็ประพบเจออย่างปีปะโอนเปราะมันเนี่ยชมัวทาแพะกระไดเกียร้าเพโปรอยู่ดอกปรำปีชนำกอดจีโกนบังเก้าตะบอมมาจากเตี้ยบานมาเจ้าท่า
មុនពេលកើតហេតុហ្នឹងគឺគាត់បាទបូមប្រេងបាទន័យថាមានរថយន្តហ្នឹងបាទក្រុមហ៊ុនហ្នឹងគឺ CE ហ្នឹងគាត់បានទៅឈប់កន្លែងហ្នឹងគាត់ទទួលទិញប្រេងបាទទទួលទិញប្រេងកំពុងតែបូមបាទប្រេងដែលបង្ហូរចេញអំពីរថយន្តដឹកប្រេងហ្នឹងបាទខណៈពេលដែលគាត់បានបង្ហូរបាន2បេដងហើយគាត់ក៏លើកអាបេដង2ទៅ2ដងហ្នឹងយកទៅទុកហើយបើយកបេដងមួយទៀតមកដាក់បង្ហូរបានតែកន្លះបេដងទេតែចៃដន្យនោះម្ដាយរបស់គាត់ប្រកាត់ភ្លើងមានខ្ជូងមានអីអាំងងាវហាអាំងងាវហូបមកផ្ទះក្បែរកន្លែងហ្នឹងក៏ធ្វើឲ្យអណ្ដាតភ្លើងហ្នឹងវារងើកភ្លើងឬអណ្ដាតភ្លើងវាឆាបឆេះរៀលទាំងរថយន្តនិងហូរប្រេងឆាបឆេះដល់ទាំងផ្ទះតែម្ដងបាទអានេះជាសារមួយទៀតខ្ញុំមានអីក្រៅពីការចូលរួមសោកស្ដាយទេប៉ុន្តែយើងឧស្សាហ៍ឃើញដែរបងប្អូនតែគាត់និយាយពិសេសលើផ្លូវកប់ស្រូវលើតាមបណ្ដាផ្លូវផ្សេងខ្ញុំមិនដឹងថាទង្វើនេះជាអំពើស្របច្បាប់ឬក៏ជាអំពើខុសច្បាប់ទេប៉ុន្តែជាទូទៅវាមិនមែនជាអំពើស្របច្បាប់ទេបើក្រុមហ៊ុនមួយចំនួនគាត់បានជួលត្រឹមត្រូវទៅលើក្រុមហ៊ុនមិនអញ្ចឹងហ៎បងគាត់បានជួលត្រឹមត្រូវទៅលើបាទបុគ្គលិកដើម្បីបើករថយន្តរបស់គាត់ដឹកជញ្ជូនទំនិញដឹកជញ្ជូនប្រេងដឹកជញ្ជូនអីវ៉ៃអវ៉ាន់សពមុខចេញពីតំបន់មួយទៅតំបន់មួយក៏ប៉ុន្តែយើងឃើញតកង់ឡានគាត់ឆ្លៀតនៅពេលដែលប្រេងសល់ឬក៏ប្រេងនៅក្នុងរថយន្តនឹងសល់គាត់ទៅលួចបូមលក់ខ្ញុំនិយាយអញ្ចឹងទៅថាលួចបូមឬក៏ម្ចាស់ក្រុមហ៊ុនអនុញ្ញាតឲ្យបូមយ៉ាងម៉េចក៏មិនដឹងទេប៉ុន្តែខ្ញុំជឿថាបើម្ចាស់ក្រុមហ៊ុននេះគាត់ឲ្យប្រាក់ខែត្រឹមត្រូវគ្រប់គ្រាន់ហើយមិនដែលឲ្យបុគ្គលិករបស់ខ្លួនទៅបូមប្រេងលក់មិនទៀតទេលោកបងមិនអញ្ចឹងហ៎បាទបូមប្រេងលក់មិនទៀតណាវាជារឿងមួយដែលមិនសមតំណងទេហើយខ្ញុំក៏សង្កេតឃើញដែរថាសង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចនៅតាមតំបន់ផ្សេងនោះមិនមែនខ្ញុំនិយាយអញ្ចឹងទៅធ្វើឲ្យប៉ះពាល់បេះពីមាត់បរដ្ឋពីកគេអ្នកដែលរកស៊ីលក់ប្រេងឬក៏ទិញប្រេងទិញសាំងតាមផ្លូវថ្នល់ហ្នឹងមិនមែនទេប៉ុន្តែសង្ឃឹមសមត្ថកិច្ចចុះត្រួតពិនិត្យផងទៀតព្រោះវាជាអំពើមួយចូលរួមគេហៅថាអំពើលួចដែរបាទនៅតាមផ្លូវតើអ្នកទិញប្រេងរបៀបម៉េចទិញប្រេងដែលបុគ្គលិកមួយចំនួនទៅលួចពីក្រុមហ៊ុនបូមយកពីរថយន្តហើយទៅប្រាប់តកែថាប្រេងអស់ត្រូវចាក់ប្រេងនោះតែក្រុមហ៊ុននីមួយគាត់ខាតលុយដោយសារអញ្ចឹងតែអាចទេក្រុមហ៊ុនខ្លះក៏អាចថាអនុញ្ញាតឲ្យបុគ្គលិកសល់ប្រេងអីចឹងអាចបូមលក់បានអាហ្នឹងរឿងផ្សេងទេប៉ុន្តែចំពោះអំពើលួចណាបូមប្រេងលក់តាមផ្លូវហ្នឹងគួរតែសមត្ថកិច្ចពិនិត្យពិចារណាដែរណាការបូមប្រេងហ្នឹងបាទមួយទៀតបើសិនជាបងស្រីនេះខ្ញុំមិននិយាយទេប៉ុន្តែរឿងហ្នឹងយើងគួរបើសិនជាតាមអង្គហេតុឬទៅចម្លើយរបស់ការផ្ដល់ព័ត៌មានរបស់ប្អូនប្រុសទៅជាកូនរបស់ម្ចាស់ផ្ទះហ្នឹងបានលើកឡើងថាម្ដាយរបស់ខ្លួននឹងអាំងងាវហូបនៅខាងមុខផ្ទះអញ្ចឹងគឺបង្កើតទៅជាបាទអគិភ័យនឹងឆាបឆេះតែម្ដងក្នុងនាមបងជាអ្នករោគទទួលទានខាងទិញប្រេងលក់ប្រេងដែរយើងដឹងថាប្រេងសាំងប្រេងម៉ាស៊ូតទាំងអស់នេះវាជាឧបករណ៍ឆាបឆេះវាជាសារធាតុមួយដែលងាយរងនឹងការឆាបឆេះណាស់ចូលហេតុអីបងទៅធ្វើអញ្ចឹងបាទការផ្សារដែកការបើទុះសេខ្សែភ្លើងបែកផ្កាភ្លើងសូម្បីតែកន្លែងចាក់សាំងហ្នឹងគេដាក់សញ្ញាទៀតហាមនិយាយទូរស័ព្ទហាមប្រើទូរស័ព្ទហាមចុចទូរស័ព្ទទៀតសូម្បីតែវិទ្យុសកម្មរបស់ទូរស័ព្ទហ្នឹងក៏អាចឆ្លងទៅជាផ្ទុះឆាបឆេះបានដែរនៅការ៉ាសាំងហើយចូលហេតុអីទៅអាំងងាវលោកនៅហូបនៅមុខផ្ទះសូម20តោបងខ្ញុំមើលឃើញថាបងកំពុងតែរងទុក្ខសោកសង្រេងទៅហើយណាចំពោះការបាត់បង់សមាជិកគ្រួសារដល់ទៅ3នាក់ប៉ុន្តែរឿងនេះវាជារឿងមួយដែលកើតចេញអំពីការខ្វះការយល់ដឹងហើយនឹងការធ្វើប្រហែលមួយធុនណាស់ដែលយើងគួរតែលើកឡើងទៅដល់បងប្អូនមហាជនទាំងអស់ក្នុងសង្គមកុំធ្វើអញ្ចឹងទៀតហើយយើងមកហូបប្រេងបហូរសាំងហើយស្មាតោឧទាហរណ៍យើងទៅដុតដីកេះក្បែរហ្នឹងទៅដាក់កំណោភ្លើងល្ងើកភ្លើងក្បែរហ្នឹងតើវាសុវត្ថិភាពនៅទីណាបាទណាហើយណាបើសិនជាកូនnóកំពុងតែបង្ហូរសាំងឬទិញសាំងទិញប្រេងយើងលើកអាចក្រាននឹងចេញសិនទៅឲ្យឆ្ងាយទៅចាំកូនបង្ហូរហើយចាំយកមកអាំងវិញមិនអញ្ចឹងទេលោកបងបាទនេះជាហេតុមួយដែលយើងគួរតែចូលរួមទាំងអស់គ្នា
ក្នុងការប្រុងប្រយ័ត្នទៅលើករណីគ្រោះថ្នាក់ហើយទាំងយើងខ្ញុំទាំងពីរនាក់តែងតែលើកឡើងជារឿយស្នើសុំទៅទួចផងផ្ដល់ជាបទពិសោធន៍ខ្លះផ្ដល់ជាចំណេះដឹងខ្លះផងទៅលើបណ្ដាញសង្គមឲ្យបងប្អូនប្រុងប្រយ័ត្នទៅលើករណីអគ្គិភ័យឆាបឆេះព្រោះករណីអគ្គិភ័យឆាបឆេះច្រើនទម្រង់ណាស់រហូតដល់យើងគិតមិនដល់ផងសូម្បីតែរន្ទះបាញ់ក៏ទៅជាអគ្គិភ័យឆាបឆេះនោះយើងការពារមិនបានទេបាទករណីឆ្លងខ្សែភ្លើងទូសេភ្លើងករណីផ្សារដែកផ្សារដំបូលនឹងករណីអាំងត្រីអាំងសាច់ទុកឆ្នាំងសាកឆ្នាំងអ៊ុតក៏យើងអាចនាំឲ្យឆេះផ្ទះបានដែរតែករណីនេះតាមការបញ្ជាក់របស់កូនប្រុសរបស់គាត់និយាយថាម្ដាយអាំងងាវនៅខាងមុខផ្ទះក្បែរទីតាំងបូមប្រេងហ្នឹងបាទយើងគួរតែបាទចូលរួមបាទដឹងឮទាំងអស់គ្នាបងប្អូនហើយប្រយ័ត្នបង្ការកុំឲ្យមានរូបភាពនេះកាត់ឡើងតទៅទៀតក្នុងសង្គមរបស់យើងព្រោះបាទប្រេងម៉ាស៊ុតប្រេងសាំងប្រេងកាតឬក៏ហ្គាសវាជាវត្ថុដែលងាយនឹងឆាបឆេះមិនចាំបាច់យកទៅដុតពេលទេចម្ងាយឆ្ងាយក៏វាអាចបង្កទៅជាករណីឆាបឆេះបានដែរបាទហ្នឹងជារឿងហ្នឹង